បាទសូមស្វាគមន៍មកកាន់ Channel Sexual KH បាទយើងខានចេញវីដេអូយូរហើយដោយសារតែខ្ញុំរវល់នឹងកិច្ចការបង្រៀនច្រើនពេកអញ្ចឹងចាប់ពីពេលនេះតទៅយើងនឹងចេញវីដេអូជារៀងរាល់ទៅទៀតហើយគឺអាចនឹងវីដេអូ1ឬក៏2ឬក៏3ហ្នឹងអញ្ចឹងជារៀងរាល់អាទិត្យអញ្ចឹងសូមsubscriber ទាំងអស់ជួយ comment ជួយ subscribe ជួយ share ឲ្យបានច្រើនៗដើម្បីឲ្យដឹងអំពីសុខភាពផ្លូវភេទទាំងអស់គ្នា